Okay, now I'll pray them. Okay, my faith by you. I go my pie. សក់សាក់ទៅក្នុងម្ចាស់ឯងខ្មៅសក់សាក់ណាសក់សាក់ឯងគៀងកម៉ៅទៀតសក់ឯងខ្មៅជាងមុនទៀតស្អាតអញ្ចឹងមិនចាំដល់ពេលគេតាមនិយាយរឿងសក់ជាងមុនមិនដល់មុនដល់អត់ជប់ព្រោះមកខ្មៅម៉ងម៉ងបាទនៅឡាក្នុងបន្ទប់នេះខ្ញុំឃើញគាត់ថតឲ្យតាមមើលទៅកាលនេះមានសាច់តាសាច់តាមុនទៅមុនតែមានសាច់តាកាលតាំងតាទៀតគឺតាមមកវិញរកនាទីនៅនោះអត់អត់ខលឲ្យខ្ញុំតាមខ្ញុំបងខមួយហ្នឹងបានខ្ញុំមួយបងជាមួយក្មួយហ្នឹងនៅក្នុងបន្ទប់មួយជុំណាបន្ទប់នៅលើដី3ខ្ញុំចង់ចាប់បានសឹងក៏បានចោលថានិយាយពីមោះមោះអូសំខាន់ណាស់អត់មិនដាក់មកវិញគាត់ក៏នៅក្នុងបន្ទប់មួយមួយតាមតែទៅតែចាញ់វាមោះបាត់មួយមោះចូលទៅមោះចូលខាងរហូតដល់ភ្លឺអូហើយបានដល់ក្រៅអង្គុយម្បាននេះមួយមោះដូចស្មោចវាយកាមស្មោចនៅយកនៅចង់គុយលេងនៅខាងក្រៅហ្នឹងក៏អង្គុយមិនកាទៀតរុយមិនមកពីណាអូយ៉ារុយមិនសុខថារុយណាបងដូចណា5 2ខ្ញុំសុខណាស់រុយព្រោះស្រុកថៃចូលទៅដល់ស្រុកគេហ្នឹងយើងមើលឃើញទឹកដីគេនោះហាក់ជាទឹកដីគ្មានរឿងគ្មានរាយគ្មានជំនួសជាសង្គ្រាមមានតែសុខសន្តិភាពខ្ញុំហើយនិយាយពីស្មៅនោះស្មៅច្រើននិយាយខ្សត់បាច់ដើមឈើនៅជុំវិញវត្តហ្នឹងមើលទៅលូតឯលូតទៅវាទៅប៉ះពាល់ការទៅយកហើយដីនោះវាល្អមើលទៅឃើញដីហ៎ហើយចាំមុខនឹងមកពីណាមុខតាមឆ្នាំច្រើនហើយក្នុងវត្តហ្នឹងញាតិញោមសម្បត្តិរាល់តែថ្ងៃទាំងព្រឹកទាំងល្ងាចប៉ុន្តែនៅតែមានសម្រាមមានរបស់មិនល្អនៅក្នុងវត្តនៅក្រៅញោមមានពុទ្ធសាសនាមិនតែសលេងតរធម៌មកកាលាទៀតគ្រប់សាសនាតែទីតាំងដាក់ទៀតនឹងរុយនឹងច្រើនសូមជាមួយញោមនឹងសន្តិហោតនៅវត្តហ្នឹងហ៎ដាក់មុខតែពីគាត់ដាក់មុខញោមបន្ទប់មួយអូបន្ទប់មួយហើយជាប៉ិនបន្ទប់អាស្មាហ្នឹងបាទអារម្មណ៍ហើយសិនញោមជាមួយបងនៃរហូតជាងក្តៅហ្នឹងបើទៅហាល3ហើយនៅតែក្តៅទៀតក្រនក្រនបាលណាញោមញើសជោគមួយថ្ងៃហ្នឹងស្រង់ទឹកពីម្ដងស្រង់ទឹកក៏ចេញមកវិញស្ួតអត់នៅព្រះអង្គយើងត្រឡប់នៅនេះផងហើយនៅទៅនោះក្ដៅអញ្ចឹងពិបាកទ្រាំប៉ុន្តែគេក៏រស់បានយើងក៏រស់បានត្រូវហើយបងតែបន្ទប់លោកធម្មតាធម្មតាបន្ទប់លោកតូចជាងនឹងណាតូចជាងនឹងហើយលោកធ្វើក៏ថ្មីហើយលោកដាក់ទាំងហាលថ្មីទៅបន្ទប់តូចផងជាមកហើយដល់ពេលកន្លែងស្វានៅគឺបន្ទប់ធំគាត់ចាស់ឥឡូវហ្នឹងដល់ពេលអាត្មាមុននឹងចេញមកហ្នឹងគាត់នឹងកវាយចោលអស់ទៅថ្មីធ្វើថ្មីសម្រាប់ជួយចារិកាគុំនៅអរគុណចំពោះលោកទាំងអស់គ្នា
ដែលមានសទ្ធាចែកផ្លែបានជួយដល់ញោមស្រីអាត្មាហ្នឹងនៅគាត់បានជាហាក់បីដូចជាបានជួយគាត់ឆ្លងផុតពីភពមួយទៅភពមួយទៀតណាញោមណាកណាក៏ផុតពីកន្លែងទុកទៅកន្លែងដល់សុខអូតើគាត់បានស្រួលហើយសង្ឃឹមថាគាត់នឹងរស់រានមានជីវិតនៅជាមនុស្សដល់កូនចៅយូរវែងតទៅខាងមុខទៀតថ្ងៃនេះញោមជឿថានេះនិងញោមសូថាមានទឹកជាតំនឹងដែលសាតាប្អូនស្រីឈ្មោះអ៊ុំម៉ាធីបានស្លាប់ដោយសារជំងឺហូចកលៀនបានជាបាច្រើនខែដែរនៅស្រុកខ្មែរតែសង្គ្រោះមិនបានញោមមកថ្មនៅស្រុកខ្មែរនេះគេថាខូចកលៀនយ៉ាងដែរញោមគេឲ្យទៅបញ្ចូលឈាមដូរឈាមហើយថ្មអត់ជឿអត់ជឿពេទ្យហ្នឹងពីព្រោះថ្មមើលទៅឃើញខ្លួនឯងថាញោមមកថ្មនៅបាត់ជើងតូចបានញោមមកថ្មនៅបាត់ជើងធំបានញោមអាត្មានៅសម្រានលក់ពីញោមអាត្មាមានបញ្ហាឡើងកូនកដៅកដៅខ្លួនប៉ុណ្ណឹងភាសាបាយបានជារីងមាត់ដូច្នេះមិនមែនខូចកលៀនទេអាត្មាគិតអញ្ចឹងហើយអាត្មាសួរខ្លួនឯងថាតើជាប៉ែតខ្មែរប្រមាណភាគរយក៏អ្នកមានអ្នកធំគេមិនដែលមើលសុខខ្មែរផងរួមទាំងស្ដាយជីដើមអញ្ចឹងហើយអាត្មាគិតថាត្រូវតែយកញោមទៅមើលនៅស្រុកថៃយ៉ាងហោចណាស់ក៏គ្រាន់បាយក្នុងស្រុកខ្មែរហើយយ៉ាងណាយ៉ាងណាយើងអាចសម្រេចចិត្តនៅពេលនោះហើយក៏សម្រេចចិត្តបងប្អូនយកគាត់ទៅមើលនៅស្រុកថៃនឹងហើយស្ដៅស្រុកថៃគេអត់ថាដូចស្រុកខ្មែរទេគេថាគាត់មានជំងឺស្រាលទេរឿងពលាននឹងវាស្រាលទេទើបចាប់ផ្ដើមជារបៀបមនុស្សចាស់ណាញោមធម្មតាមនុស្សចាស់ពលានវាអន់មិនមែនដូចក្មេងអីប៉ុន្តែមិនមែនដូចគេថាខូចពលានអស់ទេអូហើយវាជាប៉ែស្រុកខ្មែរញោមអាត្មាស្លាប់មកមានរួចដូច្នេះញោមអាត្មាជាមេរៀនមួយហើយញោមលោកមួយអង្គទៀតក៏ជាមេរៀនមួយទៀតដែរលោកមួយអង្គស្លាប់មកលេងនៅអាមេរិកនោះឈ្មោះសុមវណ្ណៈទៅប៉ែតទាំងប៉ែតស្រត់ទាំងប៉ែតឯកជួនគេតោកអសរោងយកអស់1000ជាងមានបានស្អីទេឈឺកាន់តែខ្លាំងចេញពីប៉ែតស្រុកខ្មែរទៅស្រុកថៃបានជាតោះហើយដូច្នេះប៉ែតស្រុកខ្មែរគួរតែក្រសួងសុខាភិបាលនឹងពិនិត្យពិចារណាឲ្យបានត្រឹមត្រូវតែតម្រូវទាំងសិលធម៌ទាំងសមតរៈជាបាលទាំងឆ្នាំជាបាលទាំងគុណភាពវិជ្ជាបណ្ឌិតនឹងទើបខ្មែរយើងរស់ព្រោះអញ្ចឹងទេសម្រាប់ខ្មែរយើងអស់ហើយក្រីក្រផងលក់ទឹកលក់ដីលក់ព្រៃព្រឹក្សាលក់បន់លក់ទាយកមកមើលជំងឺប្រែតនឹងគិតទៅប្រមូលយកលុយសម្រាប់ខ្មែរថែមទៀតយើងគួរសោកដាយទុកពីបីជាន់តាំងពីចំនួនពលពលរហូតដល់សពថ្ងៃគេនៅតែសម្លាប់ខ្មែរមិនព្រមព្យាបាលហើយសួរថាគួរសោកសុខខាងវិបាលគ្មានលុយដើម្បីកែរឿងទាំងអស់ហ្នឹងមិនមែនគ្មានមានប៉ុន្តែគ្មានចេតនាដើម្បីនឹងធ្វើគ
មានការពិនិត្យមានការវិចារណាក្នុងការតាមដានសង្កេតគ្រប់ក្រុមទីពេទ្យឲ្យបានត្រឹមត្រូវអស់សម្រាប់ខ្មែរតាមពេទ្យបងសពដែរមែនទេញោមខ្ញុំសូមផ្ដាំដល់ខ្មែរទូទៅបើថាឈឺគួរទៅមើលនៅប្រទេសថៃអូមានលុយដែរមិនអស់ច្រើនដូចសពខ្មែរទេញោមមិនអស់ច្រើនដូចសពខ្មែរទេសពខ្មែរអស់ច្រើនជាងក៏សពខ្មែរគេកាត់យកមកញោមក៏សពខ្មែរគេកាត់យកមកជុំទីទៅ70ដុល្លារមិនចាយរុយរៀលណាញោមប្រសាទដុល្លារណាមិនអស់តិចទេណាថ្ងៃមុនតំណាងពេលថ្មីឈឺក្រុនឈាមយកកូនទៅមើលនៅទីពេទ្យ15ថ្ងៃអស់5200ដុល្លារ5200ដុល្លារមិនមែនតិចទេព្រោះសុខបានគេកាត់យកមកព្រោះឥឡូវយើងទាំងអស់គ្នាត្រូវទៀមទាអំទីពេទ្យនឹងកែប្រែឡើងកែប្រែឡើងក្នុងការព្យាបាលខ្មែរយើងឲ្យជាអមានប្រសិទ្ធភាពឲ្យជាទីទុកចិត្តរបស់ខ្មែរខ្លួនឯងសម្រាប់ពលប៉ុណ្ណឹងញោមរឿងសុខាភិបាលថ្ងៃនេះជាថ្ងៃសិលថ្ងៃច័ន្ទ15កើតខែជិះឆ្នាំកលឯកសារពុទ្ធសករាជ2563ដល់ថ្ងៃទី17ខែនៅឆ្នាំ2019ជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទបានស្ម័គ្រចិត្តសម្រេចចិត្តប្រាជ្ញាយ៉ាងមុតមាំថានឹងជួយមកជារៀងរាល់ថ្ងៃថ្ងៃសៅរ៍នេះដើម្បីនឹងធ្វើទីរសាសាលនឹងភិរនីយកបុណ្យយកកុសលដល់សេចក្តីសុខដល់ញោមគ្រួសារនិងសង្គមជាតិរបស់ញោម